ខ្ញុំក្នុងចំនួនរបបប្រឡាយទុកសាសគឺជារឿងស៊ីវិលនិងពេលដែលខ្ញុំធ្វើការតាវិញពិភពលោកនេះខ្ញុំធ្វើការប្រឆាំងរបបប្រដាច់ការនិងការតស៊ូធ្វើសម្រាប់សិទ្ធិមនុស្សរឿងសពគ្រប់យ៉ាងទាំងអស់នៅក្នុងសភាខ្ញុំសូមអញ្ជើញមើលសភាខ្ញុំអរគុណ